សួស្តីបងប្អូនទាំងអស់គ្នានេះគឺជាទិដ្ឋភាពស្រុកកំណើតរបស់ខ្ញុំដែលស្ថិតនៅក្នុងភូមិឡឃុំព្រៃកសាំងស្រុកកដុងដែលបច្ចុប្បន្នបានផ្លាស់ប្ដូរទៅជាស្រុកសាមគ្គីមនីជ័យនាទឹកដីខេត្តកំពង់ស្ពឺសូមបងប្អូនទាំងអស់គ្នារីករាយទស្សនានៅវីដេអូដែលបានធ្វើការថតនៅក្នុងថ្ងៃទី2ខែ2ឆ្នាំ2025ទាំងអស់គ្នាដូចតទៅ